អញ្ចឹងអូសុខសប្បាយអឺដល់កន្លែងដល់ហើយដឹកបានដូចគ្នាបងអើយអឺហ្នឹងហើយតែការងារនេះបងហាងមិនដាច់ទេណាច់ដាច់ប៉ិនវេលគេជិះពាក់អូនអើយអូពួកនោះក៏អត់ចិត្តទេមិនមកកើតបីមនុស្សជិះពាក់លុយគេដែរបងនេះអ្នកខ្លះរស់ស៊ីអញ្ចឹងថោកទាបអត់យល់ថាគ្នាអញ្ចឹងអូស៊ីខ្ញុំសុំជជែកតែសុំជជែកកាយនេះមកណាចាំតិចអូនេះបងចេញតាមសមួរខ្ញុំសុំរំខានចែកគ្នាតិចចាំនិយាយគ្នាបងណាអូនេះសងសាមែនហេខ្ញុំអត់ទេខ្ញុំនឹងនិយាយការងារមួយគ្នាតើបងបាទតែស៊ីឲ្យខ្ញុំចិត្តដល់ថ្ងៃការខ្ញុំមកខ្ញុំត្រូវការអត់ជឿទេឃើញដូចស្និទ្ធស្នាលគ្នាហើយសង្ស័យល្មេះហើយបាទរាប់អានមិនស្លៀកអញ្ចឹងមកជួបមែនមិនដែលរាប់អានស្លៀកឲ្យសុំតែកូនឆ្មាហ្នឹងតែកូនឆ្មាដាច់ស្តុកហើយចង់ដឹងរឿងគេសបើមិនមែនបងអត់ទេសុំទោសនេះគាត់តែកូនឆ្មាដាច់ស្តុកហើយនេះខ្ញុំឥឡូវសល់អីចុះនៅសល់ដាក់ហ្នឹងមកអូខេចាបាទតាចាអរគុណអរគុណបាទអរគុណបាទកុំសួរច្រើនពេកហត់ណាស់អឺខ្ញុំចង់ឲ្យបងឯងជួយគ្រប់គ្រងផ្នែកអ្នកខាងដែលគេពេលដែលភ្ញៀវចូលមកហ្នឹងមិនត្រូវមានអ្នកស្វាគមន៍ឲ្យគេនឹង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 មួយវិញទៀតមួយវិញទៀតតកតងជាមួយនឹងតន្ត្រីតន្ត្រីបើចង់ឲ្យបងយកតួតួណារៀងល្បីតិចមកឲ្យតម្លៃតម្លៃសមរម្យតិចទៅនឹងឲ្យពួកគ្នាឲ្យមកជួយឲ្យឯងពេញមួយអត់ឲ្យអត់បីទេខ្ញុំជួយឲ្យឯងហោតាគ្នាឯងចឹងជួយគ្នាចឹងហើយមិនជួយគ្នាទៅជួយពីណាណូខ្ញុំខ្ញុំថាសងសាសងសាមែនដែរណាអ្នកដតីណាឃើញដូចអោបគ្នាហ្នឹងចុះបងឯងមិនឃើញអោបមួយអ៊ីនោះដែរណាឃើញគ្នារាប់អាននឹងអោបគ្នាចឹងហើយធម្មតាយើងចូលវិថីសិល្បៈតារាគឺត្រូវតែស្អាតនៅក្នុងភ្នែកមហាជនតាំងពីក្បាលដល់ចុងជើងយើងត្រូវតែស្អាតចំណុចខ្វះខាតខ្លាំងណាយើងត្រូវខ្លាំងណាដែលអាចកែបានយើងកែបន្ថែមអញ្ចឹងតែថ្ងៃមួយគាត់ក៏សួរខ្ញុំថាអូនក្រៅពីចំអអ្នកធ្វើអីផ្សេងទៀតអត់ហ្នឹងសំដៅដែរចាហ្នឹងចាក្រៅពីចំអអ្នកមានធ្វើអីផ្សេងទៀតទេខ្ញុំក៏ឆ្លើយតបទៅវិញបើខ្ញុំអត់បានធ្វើអីមែនខ្ញុំថាបងក្រៅពីចំអខ្ញុំអត់បានធ្វើអីទេអីអញ្ចឹងណាអូអញ្ចឹងកាត់ភាសាបងអូនចំអនឹងធ្វើអូចាធ្វើគូគេនិយាយគូចាទៅពេលហ្នឹងទៅខ្ញុំក៏ឆ្លើយទៅវិញថាចាបងខ្ញុំធ្វើតែចំអទេហ្នឹងណាអូខេហើយគាត់ក៏តោគេមានអីផ្សេងមែនអត់ទេអត់ល្អបងមានស្គាល់តែពីអ្នកឈុតហ្នឹងគេត្រូវឲ្យសោះអញ្ចឹងអត់ទេគេថាយើងនេះគេផ្សេងយើងអត់ដឹងកុំសោះយើងសេវាដល់គេឥឡូវតទៀតតខ្ញុំធ្វើតែចំោះទេអញ្ចឹងគាត់ក៏ប្រាប់ថាគាត់ក៏ប្រាប់មកវិញត្រឡប់មកវិញថាអូនអ្នកភ្នែកខ្លួនឯងរៀងធ្លាក់បើកាត់តបកភ្នែកតិចគេនឹងសាដែរតិចទេតិចទេ